យុវជនម្នាក់បើកម៉ូតូបុករថយន្តដួលលើថ្នល់ត្រូវរថយន្តមកពីក្រោយកន់ស្លាប់ ហេតុការណ៍នេះបានកើតឡើងកាលពីយប់ថ្ងៃទី15ធ្នូម្សិលមិញនៅលើកន្លែងផ្លូវជាតិលេខ4ចន្លោះគីឡូម៉ែត្រលេខ23 24ស្ថិតក្នុងភូមិត្រពាំងរាំងឃុំព្រៃពួយស្រុកអង្គស្នួលខេត្តកណ្ដាលលោករស្នីតូមានសំណាងអធិការនគរបាលស្រុកអង្គស្នួលបានឲ្យដឹងថាអ្នកបើកបររថយន្តឈ្មោះថាថងលៀងខៀងភេទប្រុសអាយុ22ឆ្នាំរស់នៅភូមិឃុំកើតហេតុបានកិច្ចខ្លួនបាត់ស្រមោលរីឯជនរងគ្រោះដែលជាអ្នកបើកម៉ូតូឈ្មោះថាឈុនមេងឈៀង ចាប់ពេលប្រអយមកពេល8ឆ្នាំមករបរកម្មករោងចក្ររនៅក្នុងស្រុកសំរោងតងខេត្តកំពង់ស្ពឺលោកអធិការបានបន្តថានមុនពេលកាត់ហេតុមានរថយន្តមួយគ្រឿងម៉ាកកាមេរីពណ៌ទឹកមាសពាក់ស្លាកលេខភ្នំពេញ PZ0533បើកបោកក្នុងទិសដៅពីការតលិចលោកមកដល់ចំណុចខាងលើរថយន្តក៏បត់ឆ្លងថ្នល់ចូលស្ថានីយ៍ប្រេងស្រាប់តែមានម៉ូតូមួយគ្រឿងម៉ាកយ៉ាម៉ាហាជូភីអបោះខ្មៅគ្មានស្លាកលេខធ្វើដំណើរពីលេខតកើត បានមកបុកគូរជនចំពីក្រោយពេញទំហឹងបណ្ដាលឲ្យដួលទៅនឹងថ្នល់ខណៈនោះក៏មានរជនធន់ធំមួយគ្រឿងទៀតមិនស្គាល់ម៉ាកបើកមកបុកពីក្រោយនឹងបានកិនជនរងគ្រោះអូសជាង20ម៉ែត្របណ្ដាលឲ្យស្លាប់ភ្លាមៗតែម្ដងចំណែកឯតែកងរជនភ្លាមៗក៏បានបើកកិច្ចខ្លួនបាត់ដែរចាក់ក្រោយពីការហេតុសមត្ថកិច្ចចរាចរណ៍បានចុះទៅធ្វើការវ៉ាហ្វេងឬក៏បានប្រកល់សាកសពជូនក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណី ដោយឡែករថយន្តនិងម៉ូតូត្រូវបានយកទៅរក្សាទុកបណ្ដោះអាសន្ននៅអធិការដ្ឋានស្រុករោងចាំធ្វើការដោះស្រាយទៅតាមនីតិវិធី